Page not recommend អ្នកនរគ្នាបាទ page not recommend ប៉ុន្តែអឺ monetize អាចបើករកលុយបានអ្នកនរគ្នាបាទនេះខ្ញុំធ្វើការស្នើវាដើម្បីដោះស្រាយគឺអត់តដោះស្រាយទេតាំងពីថ្ងៃទី28ខែ1ឥឡូវចិត្តដាច់ខែ2ហើយខ្ញុំមើលកន្លែង monetize វិញកន្លែង monetize គឺល្អសម្ដងគឺវាមកវិញហើយអ្នកនរគ្នាមកកន្លែង page status page status ហ្នឹងក៏ដូចជាជាប់ក្រហមមួយវាអត់តន់ផុតទេអ្នកនរគ្នាបាទញ៉ាញ៉ាអញ្ចឹងបងប្អូនយើងកុំតន់អាភ័យនេះនេះវាជាប់ក្រហមហ្នឹងចុចមើលអត់អាចដូរឈ្មោះបានអញ្ចឹងវាចិត្តផុតហើយអានេះយើងអត់ដឹងដោះវាធ្វើម៉េចទេយើងត្រូវចាំវាផុតខ្លួនឯងចឹងអ្នកនរគ្នាបាទមើលមើលកន្លែង monetize ទីមើលបានមកនេះខ្ញុំជាប់វាតាំងពីខែ1អ្នកនរគ្នាបាទគឺជាប់ដបងឡើយគឺដាច់ការរកលុយទេប៉ុន្តែដល់ក្រោយមកទៀតវាក៏ជាប់អាន original ចឹងតែម្ដងទេអ្នកទាំងអស់គ្នាបាទហើយចំពោះចំណុចកន្លែងនេះចាំខ្ញុំបញ្យល់អ្នកទាំងអស់គ្នានៅពេលក្រោយវាបានតែប៉ុណ្ណឹងទេចំពោះខែ2ហ្នឹងអ្នកទាំងអស់គ្នាបាទហើយនេះមកដល់ទៅហ្នឹងចំពោះកន្លែងនេះវិញចំនួនអ្នកអ្នកទាំងអស់គ្នាចំនួនមកអឺអ្នកមើល1000អ្នកហ្នឹងបាន2សែននៅក្នុងវីដេអូរាចំពោះអឺរូបភាពនេះសញ្ញានេះអាចនឹងធំជាងទៀតហើយអ្នកទាំងអស់គ្នាខ្ញុំអត់សូវយល់ដែរគឺអត់ផ្សាយកណិតទេស្តែថាវិញអាន2សែនអ្នកទាំងអស់គ្នាចំពោះ1000អ្នកមើលតែខ្ញុំអត់សូវអានផងដែរស្តែថានេះហើយ4ណាអាន2ដុល្លារជាងអានេះដោយសារតែ4ណាវាឲ្យយើងក្រោះខុសក្នុងក្រុមណាអ្នកនរផុសឬ share ចឹងបាន1ដុល្លារបាទបាទអ្នកនរគ្នាវីដេអូមានតែប៉ុណ្្នឹងទេបើអ្នកនរគ្នាណាដឹងរបៀបដោះស្រាយនេះ page not recommend ហ្នឹងជួយ comment ប្រាប់ខ្ញុំផងនេះគេធ្វើម៉េចក្នុងកាលមុននេះវាអត់ចាំចឹងទេវាគាត់ដាក់បានអត់ផ្កាយវាផ្កាយចឹងស្រួលដោះតែនេះវាលក្ខណៈថា suspend តែម្ដងអ្នកនរគ្នាមកគឺវាបិទយើងណាចឹងវាមែនតើចឹងបងប្អូនណាដែលដឹងជួយ comment ប្រាប់គ្នាមាន tip មានអីជួយប្រាប់គ្នាទៅទៅផងតែយើងធ្វើមិនឆាប់បាត់អញ្ចឹងអ្នកនរគ្នាបាទអរគុណច្រើន ខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ទៅថាកន្លែងនេះអ្នកមើល view 1000 follower ហេតុអីបានលុយមួយសែន